ចាជម្រាបសួរនាងខ្ញុំលីចាន់សៃហារួមជាមួយនឹងលោកខ្ញុំបាទលីឡានីចាដែលរួមគ្នាថតនៅក្នុងបទដោយមួយក្រុមចំណងជើងថាសម្ដែងនឹងអូម៉ាហើយសម្រាប់នឹងអូម៉ានេះដែរបានមកថតនៅក្នុងខេត្តកំពង់ធំនៅក្នុងភ្នំសន្ទុកនេះផងដែរហើយជាទីបញ្ចប់នេះសូមបងប្អូនរងចាំទស្សនាមើលបទនេះផងដែរបាទសូមអរគុណ